េជំរាបសួរទៅដល់អប្រូអេនស៊ីទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអីអ្នកទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំមកធ្វើការអីនិយាយថាមើល event អីមានមើល event ថ្មីគេនៅអប្រូអេនស៊ីនោះគឺថា top app ហ្នឹងហើយហើយខ្ញុំនឹងមានអីគេថាចំណេះបន្តអីចំណេះដើមបន្តិចបន្តួចមកធ្វើការប្រាប់អប្រូអេនស៊ីទាំងអស់គ្នាហ្នឹងហើយតែគឺថាដោយសារតែ account ខ្ញុំវាហេងឬក៏អីក៏ខ្ញុំមិនដឹងទេណាតែអប្រូអេនស៊ីគាត់ទៅឃើញនៅលើក្បាលដំបងចឹងណាអប្រូអេនស៊ីគាត់ទស្សនាវីដេអូមួយនឹងតាំងពីដើមរហូតដល់ចប់ហ្នឹងគឺនឹងដឹងទាំងអស់គ្នាហ្នឹងយើងទស្សនាតាំងពីយថាពីដំបងហ្នឹងហើយហើយយថាវីដេអូមួយហ្នឹងបើមានសម្លេងរញ៉េរញ៉ៃខាងក្រោយអប្រូអេនស៊ីអាចជាស្រាញ់ផងហ្នឹងគឺខ្ញុំក៏អត់មិនចង់ឲ្យថាឲ្យសម្លេងវាញ៉េរញ៉ៃចឹងណាហ្នឹងហើយតែឲ្យជាម៉េចហ្នឹងចឹងខ្ញុំស្ពើកបុកលុយសិនហ្នឹងបុកលុយបើកទៅយកឲ្យ skin កាភ្លើងថ្មីហ្នឹងកាភ្លើងយថាអាកាភ្លើងមួយហ្នឹងយថាអប្រូអេនស៊ីទស្សនាវីដេអូមួយហ្នឹងដឹងតែខប់ស្រីមកណាដឹងតាំងពីដើមរហូតដល់ចប់ដឹងតែខប់ស្រីមកតើបងខ្ញុំថាខ្ញុំចង់បុកកន្លែងនេះហ្នឹងតែឡើងបុកអីកន្លែងនេះបាន skin កាតាបខ្ញុំខ្លាចឃើញអូខេចឹងខ្ញុំបុកអីកន្លែងនេះអីដូចជា2ដុល្លារទេណាតើបងខ្ញុំគឺខ្ញុំថាខ្ញុំខាតមែនតើតោះពេលវីដេអូមួយហ្នឹងគឺចំណាញ់ច្រើនមែនតើអប្រូអេនស៊ីនោះតែក៏នៅមានខាតអាតើបងច្រងអាកាមុនបាន200ពេចទៅយើងមក200ទេទាំងបាន200ពេចតែវាបាត់បាត់ទៅវិញទៅហើយហ្នឹងធ្វើឲ្យខ្ញុំខាតច្រើនតែដល់ពេលហើយក៏យើងពេលយើងយកទៅបើកទៅក៏ចំណាញ់ច្រើនហ្នឹងអូខេចឹងអប្រូអេនស៊ីមានថាអប្រូអេនស៊ីកុំភ្លេចឡាយនៅលើវីដេអូមួយហ្នឹងម្នាក់មួយផុសហើយអ្នកដែលមកថ្មីអ្នកដែលមកថ្មីដែលអត់តបានចុច subscribe កុំភ្លេច subscribe អ្នកមួយព្រោះខ្ញុំនឹងមានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃហ្នឹងហើយអ្នកដែលចុច subscribe ហើយហ្នឹងបើទស្សនាវីដេអូមួយហ្នឹងកុំភ្លេច like អ្នកមួយផងណាដើម្បីខ្ញុំមានកម្លាំងចិត្តអីចឹងធ្វើវីដេអូបន្តទៀតអូខេចឹងអរគុណច្រើនអប្រូអេនស៊ីនេះឡើយខ្ញុំបុកទៅបើបានអានឹងមួយហ្នឹងគឺបានកតាមួយទៀតខប់សេរីអូហូណៃមែនតែនហើយសង្ឃឹមថាអប្រូអេនស៊ីទាំងអស់គ្នានឹងពេញចិត្តនៅលើវីដេអូមួយហ្នឹងកុំភ្លេច like subscribe ឲ្យបានច្រើនហ្នឹងហើយអ្នកដែលមកថ្មីកុំភ្លេចឲ្យ subscribe ហ្នឹងហើយដល់អ្នកដែលវីដេអូអ្នកដែលជាវចាស់គឺកុំភ្លេច like ម្នាក់មួយផងហ្នឹងឲ្យបីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតអប្រូអេនស៊ីហ្នឹងហ្នឹងគឺថាខ្ញុំឥឡូវគឺអត់ដឹងមកពីម៉េចទេគឺផុសវីដេអូអត់មានចូលទស្សនាហើយអប្រូអេនស៊ីអត់ទស្សនាសោះហ្នឹងគឺថាមកពីខ្ញុំមិនគិតថានេះទេហ្នឹងគឺមកពីនិយាយថាហ្វេអ្នក subscribe ខ្ញុំ40k ហ្នឹងគឺដល់ពេលយើងផុសចេញទៅគឺមិនឃើញនឹង 46k ហ្នឹងគឺមកយូរខ្ញុំឃើញមើលនៅកន្លែងនេះគឺវាធ្លាក់អប្រូអេនស៊ីណាគឺអញ្ចឹងពេលផុសទៅផុសគេឃើញតែមិនដល់10000អ្នកផងអប្រូអេនស៊ីណាដល់ពេលហើយវាធ្វើឲ្យមកយូរខ្ញុំធ្លាក់អញ្ចឹងដល់ពេលផុសទៅមើលភេមអូអ្នកឃើញផាគីមិនដល់1000ខ្លះណាផុសទៅវាមើលបាន2000អញ្ចឹង1000ហ្នឹងហើយអញ្ចឹងមកពីរ៉េងខ្ញុំវាធ្លាក់បើតែភេរ៉េងខ្ញុំឡើងវិញគឺវាលោតចូលទៅលើទូរស័ព្ទអប្រូអេនស៊ីទោះថាទូរស័ព្ទអប្រូអេនស៊ីគឺអត់ជាវខ្ញុំក៏ដោយហ្នឹងហើយក៏នៅតែវាលោតមកដែរហ្នឹងហើយខ្ញុំសូមមើលកន្លែងនេះសិនចាំខ្ញុំចូលទៅបើកកាដូទាំងអស់គ្នាហ្នឹងហើយអប្រូអេនស៊ីឲ្យទស្សនាវីដេអូមួយហ្នឹងឡើងពីដើមរហូតដល់ចប់ហ្នឹងហើយហើយធានាថាគឺអែមហ្នឹងខ្ញុំធ្វើការបង្រៀនដល់ប្រូអេនស៊ីទៀតណាហើយខ្ញុំចំណេះដឹងមួយហ្នឹងគឺខ្ញុំចេះមកពី TikTok ខ្ញុំឃើញគេធ្វើហើយខ្ញុំធ្វើដែរហើយខ្ញុំមានសំណាងខ្ញុំធ្វើ2ដងសំណាងទាំង2ដងហ្នឹងហើយហើយបើអនិយាយទៅផៃជា account ខ្ញុំហែងគឺហើយឬមួយក៏វាធ្វើទៅបានប៉ះទេហ្នឹងខ្ញុំមិនដឹងទេហ្នឹងអញ្ច
ឹង Oppo NC បើថា Oppo NC ធ្វើដែរអត់បានអញ្ចឹងកុំបកកែប្រកាន់ខ្ញុំពេកហ្នឹងគឺកុំបកកែប្រកាន់ខ្ញុំហ្នឹងគឺខ្ញុំមិនថាខ្ញុំមកធ្វើពីរបៀបអីនេះទេណាគឺខ្ញុំមិនខ្លាចថាខ្ញុំធ្វើទៅគឺវាបានមែនហ្នឹងឯងប៉ុន្តែខ្ញុំអត់ដឹងថាពេលឲ្យ Oppo NC ធ្វើគឺ Oppo NC បាច់ធ្វើតាមខ្ញុំបានណាណាប៉ុន្តែខ្ញុំគ្រាន់តែធ្វើទៅគឺវាថាមិនដឹងថាចៃដនឬក៏មួយវាត្រូវហេងឬមួយក៏ត្រូវអីទេហ្នឹងឯងអូខេហ្នឹងឯងអញ្ចឹងយើងនេះអាវពីឈុតបានអាវសមួយនិងអាវអាវសមួយអាវខ្មៅមួយនេះអូខេអញ្ចឹងយើងឲ្យដូចជាអមេត្រច្រើនទៀតទេហ្នឹងឯងនេះឡើយយើងចូលមកបើកទាំងអស់គ្នាហ្នឹងឯងកុំឲ្យខានទៅយូរហ្នឹងឯងអប់រ៉ូអេស៊ីកុំភ្លេច like នៅលើវីដេអូមួយហ្នឹងរយៈមួយផងហ្នឹងឯងនេះគឺកន្លែងនេះអប់រ៉ូអេស៊ីណាគឺខ្ញុំគ្រាន់តែធ្វើនិយាយថាខ្ញុំធ្វើជាមានខ្ញុំគ្រាន់តែបើកអប់រ៉ូអេស៊ីនេះកន្លែងហ្នឹងហើយកន្លែងនេះជាមើលឲ្យខ្ញុំសុំតបាកន្លែង skin កំភ្លើងឲ្យអប់រ៉ូអេស៊ីអាចធ្វើតាមខ្ញុំបានហ្នឹងឯងតែខ្ញុំអត់ដឹងថាអប់រ៉ូអេស៊ីធ្វើបានអត់ទេណានេះជាមើលកន្លែងហ្នឹងណាហើយខ្ញុំសុំបើកឲ្យ Oppo NC គ្រាន់តែចុចអីកន្លែងនេះអីថយចុចថយអីលឿនហើយក្លុកវា4 5ដងទៅហ្នឹងគឺខ្ញុំធ្វើតាមគេទៅទេនិយាយទៅខ្ញុំធ្វើតាម TikTok ហ្នឹងអូខេនេះគឺវាបាននិយាយទៅហេងហ្មងកណ្ដឹងនិយាយថាកណ្ដឹងខ្ញុំនឹកស្មានខ្ញុំហួសចិត្ត Oppo NC ខ្ញុំធ្វើខ្ញុំហួសចិត្តខ្ញុំបានមែនអឺដល់ពេលអញ្ចឹងខ្ញុំគិតថាខ្ញុំនិយាយថាខ្ញុំសប្បាយចិត្ត Oppo NC ហ្នឹងគឺបាន skin កំភ្លើងហើយ UMP ហ្នឹងហើយខ្ញុំនឹងធ្វើអាកំភ្លើងខ្ញុំនឹងធ្វើអានោះទៀតគឺបានទៀត Oppo NC ហ្នឹងគឺណៃមែនតើហ្នឹង Oppo NC ហើយឡើងបានអីកំភ្លើងហើយ UMP មួយដើមគឺដាច់ skin នៃផ្កាអីផ្កាកូរ៉ាហ្នឹង Oppo NC ណាគិនលយហ្នឹងណានិយាយថាស្អាតតែ Oppo NC ណា skin មួយហ្នឹងគឺខ្ញុំចាប់កាមុនគឺចាប់បានទេហ្នឹងហើយចាប់បាន3ថ្ងៃម្ដងហ្នឹងហើយខ្ញុំចាប់អស់4 500ពេជ្រដល់ខ្ញុំចាប់អស់តែម្ដងគឺ60ពេជ្រគឺបានតែម្ដងណៃមែនតើដែរហ្នឹងហើយអូប្រូអេស៊ីអាចធ្វើតាមខ្ញុំបានហ្នឹងហើយគឺខ្ញុំមិនដឹងថាមកពេលនេះគ្រាន់តែយើងសាកធ្វើទៅហ្នឹងគឺវាមិនអស់ប្រមាណទេណាបើថាបានគឺហេងបើថាធ្វើទៅអឺបានគឺនឹងមកពី account ខ្ញុំក៏វាហេងដែរតែខ្ញុំឃើញ TikTok គេធ្វើចឹងហ្នឹងហើយគឺគេធ្វើបានហើយខ្ញុំយកមកធ្វើតែម្ដងគឺបានហេងមែនតើអូប្រូអេស៊ីណាផាជា account ក៏ត្រូវហេងក៏មិនដឹងទេហ្នឹងហើយនឹងគឺហេកក៏ល្អដែរហ្នឹងឯងពងតែអត់កភ្លើងផងអូខេអ្នកទាំងអស់គ្នាហ្នឹងឯងឡើយដល់អត់មានច្រើនទៀតទេនឹងយើងសុំតបើកអាពេចដែលសល់ប្រមាណហ្នឹងបើកអស់ទៀតហ្នឹងគឺកុំຕົកហ្នឹងឯងអញ្ចឹងខ្ញុំសុំធ្វើការបើកគឺយកឲ្យនេះអូខេអញ្ចឹងវីដេអូមួយហ្នឹងគឺនៅហេងច្រើនទៀតអូប្រូអេស៊ីកុំភ្លេចទស្សនាវីដេអូពីដើមរហូតដល់ចប់ហ្នឹងឯងហើយអ្នកដែលមកថ្មីហ្នឹងឯងកុំភ្លេចSubscribe អីចឹងណាគឺខ្ញុំចង់និយាយច្រើនទេអប់រំថាអានេះនិយាយតាមដែរដែរហ្នឹងឯងអូខេអញ្ចឹងយើងសុំញាក់មកវិលឡើងកន្លែងនេះម្ដងហ្នឹងឯងហើយខ្ញុំសុំធ្វើដូចដើមហ្នឹងគឺខ្ញុំមិនដឹងថាបានក៏អត់ទេហ្នឹងគ្រាន់តែខ្ញុំសុំធ្វើដូចដើមហ្នឹងឯងពូឡើយនេះវាអញ្ចឹងហ្នឹងខ្ញុំសុំក្លុកពី3ដងទៀតអូខេឥឡូវយើងចូលទៅវិញមើលវាបានដល់ណាហ្នឹងអូហេមែនតើអប់រំអីអនឡាញមែនតើប្រាដឺអូ2ដងគឺអស់110ពេជ្រគឺបាន2គឺបានទាំង2អូណៃមែនតែនខប់សេរីខប់សេរីហ្នឹងវ៉ាវណៃហ្នឹងហើយអប់រ៉ូអេស៊ីហ្នឹងគឺវីដេអូមួយហ្នឹងគឺមិនងាយទេអប់រ៉ូអេស៊ីណាតែខ្ញុំសុំឡាច់ទៅដល់អប់រ៉ូអេស៊ីណានេះសុំឡាច់ម្នាក់មួយទៅនេះគេថាទុកខ្ញុំសុំហ្នឹងហើយអឺខ្ញុំធ្វើរៀងខុសបច្ចេកទេសបន្តិចខប់សេរីខុសបច្ចេកទេសទាញខុសញ៉ៃញ៉ៃដឹងច្អែកខ្លះហើយ
អើហ៊ូសមួយលេខអស់100នេះអូខេអ្នកនរគ្នាចឹងក៏បានអែលមួយដែរនេះថាវាហ៊ូសលេខមែនតែក៏យើងនៅបានអែលមួយទៀតខប់ស្ទ្រីមមែនតើគឺខ្ញុំអស់ពេចអលីងហ្នឹងហើយឡើងទៅជាបានអានេះ3នេះគឺស្ដាយមែនតើអស់100នេះណាលើកកន្លែងនេះគឺខ្ញុំមាន2ហ្មងអានោះក៏មាន2ដែរតែឡូវយើងតែខ្ញុំតែអែលនោះបានទេអស់100នេះណាខ្ញុំតែអែលមួយនៅបានទេនេះចឹងខ្ញុំនេះអានេះខ្ញុំមាន2អឺកន្លែងនេះយើងនៅមានបដាលទៅអស់100នេះណាខ្ញុំតែបានអែលមួយអូតែអាស្រីឬអែលប្រុសតែអាប្រុសវិញហ្នឹងឯងគឺកុំឲ្យខាប់ទៅយូរខ្ញុំតែយកតែម្ដងហ្នឹងគឺឲ្យខាប់ទៅយូរហ្នឹងឯងហើយក៏កុំឲ្យវាយូរពេកដែរហ្នឹងឯងអូខេគឺថ្ងៃនេះគឺសំណាងគឺសំណាងវត្តនេះហ្មងគឺអស់តែ2រៀលគឺបានអាបាក់កភ្លុះអូខេខប់ស្រីអូនណៃមែនតែនប្រាដើខប់ខប់ហ្នឹងឯងខប់ខប់ណៃណៃអមអមហ្នឹងឯងអមអមឆ្ងាញ់មាត់អស់ប្រយ័ត្នទីណាអូខេហ្នឹងឯងសម្រាប់អ្នកដល់គាត់មកថ្មីហ្នឹងឯងកុំភ្លេច Subscribe ផងហ្នឹងឯងហ្នឹងហើយអ្នកដែលចង់ឲ្យខ្ញុំធ្វើវីដេអូអីចង់ខ្ញុំលក់ Hero ចង់អីអាចតែអ្នកតាមមកខ្ញុំអីតែអ្នកតាមមកខ្ញុំបានហ្នឹងឯងចាំខ្ញុំធ្វើការ Discount លក់ឲ្យចឹងអស់ប្រយ័ត្នទីណាហ្នឹងឯងដាក់ Discount ដាក់ Discount ដាក់ Hero ថោកថោកល្មមល្មមតែហ្នឹងឯងលក់ដាច់ហ្នឹងឯង Hero ដែលខ្ញុំដាក់លក់ថោកថោកគឺលក់ដាច់ Hero ដែរនិយាយថាតម្លៃ50 60គឺលក់ដាច់ទេវាថយពេកហ្នឹងឯងអូខេអញ្ចឹងអូប្រូ FC កុំភ្លេចអីនិយាយថាពេញចិត្តហ្នឹងឯងខ្លាចហ្នឹងឯងខ្លាចនិយាយតែពីតដែលអូប្រូថាអាប្រកាច់និយាយអត់មានចេះគិតទេនិយាយតែតដែលអូខេអ្នកទាំងគ្នាហ្នឹងឯងអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងដែរសង្ឃឹមថាអូប្រូ FC ទាំងគ្នានឹងពេញចិត្តកុំភ្លេច Like Subscribe Comment Share ហ្នឹងឯង Share ចូល Facebook ម្នាក់មួយទៅហ្នឹងឯងហើយជាមួយខ្ញុំរកវាហាក់និយាយធ្វើវីដេអូ giveaway អប្រូ S1 នៅបើខ្ញុំមានវាថាមានថវិកាតិចហ្នឹងឯងអូខេណាខ្ញុំធ្វើការ giveaway តិចតួចទេហ្នឹងឯងគឺ giveaway យក 40k ទេហ្នឹងឯងហើយ 40k គឺនៅតែខ្វះតែប្រមាណ 100 subscribe ទេគឺបានហើយហ្នឹងឯងអញ្ចឹងខ្ញុំ giveaway តែបំផ្លិតគឺបានហើយអញ្ចឹងសង្ឃឹមថាអប្រូ S ជួយខ្ញុំទាំងអស់គ្នាហ្នឹងឯងតែ share ចូល Facebook ម្នាក់មួយទៅហ្នឹងឯងគឺដើម្បីជាការកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូបន្តទៀតអូខេអញ្ចឹងអរគុណច្រើនទៅដល់អប្រូ S ទាំងអស់គ្នាហ្នឹងឯងហើយជូនពរអប្រូអេសសុខភាពល្អហ្នឹងហើយប្រឡងជាប់គ្រប់គ្នា